ប្រទេសឥណ្ឌាបានទទូចសុំឲ្យប្រទេសអ៊ីរ៉ង់បានដោះលែងនិងនាវាដឹកប្រេងរបស់ខ្លួនឲ្យបានឆាប់ ប្រទេសឥណ្ឌាកាលពីថ្ងៃអង្គារម្សិលមិញបានស្វែងរកអន្តរាគមន៍ដើម្បីដោះលែងនាវាដឹកប្រេងរបស់ខ្លួនឈ្មោះ MT-Santi ដែលត្រូវបានចាប់ឃុំដោយប្រទេសអ៊ីរ៉ង់រយៈពេលជាង15ថ្ងៃមកហើយនោះនៅកំពុងផែបេនដាអាបាសរដ្ឋលេខាធិការក្រសួងកិច្ចការបរទេសលោកជូតាស៊ីងបានជួបជាមួយនឹងអគ្គរដ្ឋទូតអ៊ីរ៉ង់នៅទីក្រុងញូដេលីដើម្បីធានាធ្វើយ៉ាងណាឲ្យមានការដោះលែងនាវានិងក្រុមការងាររបស់ឥណ្ឌា ដែលសវត្ថិភាពនឹងឆាប់បំផុតអ្នកនាំពាក្យរបស់ក្រសួងកិច្ចការបរទេសរបស់ឥណ្ឌាលោកស៊ីយ៉ែតអាបារូឌីនបាននិយាយថារដ្ឋលេខាធិការក្រសួងការបរទេសបានជួបជាមួយនឹងអគ្គរដ្ឋទូតអ៊ីរ៉ង់នៅក្នុងភិកខាងត្បូងនៅថ្ងៃនេះគឺជាការជួបលើកទី2ពោលចាប់តាំងពីនាវាដឹកប្រេង MT-Santi របស់ឥណ្ឌាត្រូវបានចាប់ឃុំដោយអាជ្ញាធរអ៊ីរ៉ង់នោះការជួបប្រជុំលើកចុងក្រោយនេះត្រូវបានធ្វើឡើងកាលពីថ្ងៃទី 16 ខែសីហាកន្លងទៅ ចំណែករដ្ឋាភិបាលឥណ្ឌារំពឹងទុកថានាវារបស់ខ្លួននឹងត្រូវបានគេដោះលែងឲ្យបានឆាប់ដើម្បីជៀសវាងពីភាពល្អកករវាងប្រទេសទាំងពីរសូមបញ្ជាក់ថាកងកម្លាំងយាមកាមតំបន់សមុទ្ររបស់អ៊ីរ៉ង់បានរាយការណ៍ថាពួកគេសង្ស័យថានាវានេះកំពុងកំពុកប្រេងហើយពួកគេគ្រាន់តែចង់ពិនិត្យមើលតែប៉ុណ្ណោះ